អានំប៉ែក្តាប់ក្តារហើយហើយមកហើយ អេនំប៉ាតូចឲ្យខ្ញុំមកចាងដែរមកបានទេព្រោះណារបស់ពួកខ្ញុំនោះ អើចាប់ឡើងចាប់ឡើងយកមកខ្ញុំផងលេលេអើ បាទ8បាទ9 90 91 92 93 94 95បងប្រុសបើទ្រាំបានទេមកជប់ធ្វើទៅ បាទហើយអើកុំឈប់សោះកុំឈប់សោះ អើពុកដល់វិវត្ត97 98 99 100 ហើយអូឈ្នះហើយ មកតាមមកតាមមក តាមមកតាមមកអរគុណច្រើន មិនច្រឡំទេដឹងប៉ុណ្្នឹងបានហើយហីអូយ មិនសុខចិត្តមិនសុខចិត្តមែនទេម្ដងទៀតក៏បានដែរនៅមានទៀតមានទៀតណា អូយធ្វើ100ដងប៉ុណ្ណឹងអ្នកប្រុសពិតជារឿងកប៉ិចកប៉ុកនោះទេ ចាំមើលតែអ្នកប្រុសអាចធ្វើបាន500ដងក៏អត់បញ្ហាដែរទោះជាប្រើដៃម្ខាងក៏អត់បញ្ហាដែរអ្នកប្រុស អ្នកប្រុសជួយមែនទេទាំងអស់នេះ ចែកគ្នាទៅ អរគុណអ្នកប្រុសអរគុណអរគុណអរគុណអញ្ចឹងពួកខ្ញុំក្រៅពីនំប៉ាតូចយកអីហូបទៅ ទៅចុះទៅទៅពួកយើងទៅ បងប្រុសពូឆាខ្ញុំនៅកន្លែងនេះមើលលបងណាបងនៅទីនេះលេងល្បែងជាមួយពួកគេមានច្រឡំទៀតដឹង ឥឡូវនេះអញកំពុងមើលបងធ្វើឲ្យតាអត់អីទេ ណែបងប្រុសកុំចេះតែចង់ចេញក្រៅអី ចាំមិនទៀតហើយហ្នឹង ពូឆានិយាយថាភ្នំពណ៌សានមានប្រសង់មកច្រើនណាស់ពុកជាភ្ញៀវកិត្តិយសថែមទៀតណាដូច្នេះគាត់ខ្លាចបង ឯងខ្លាចហ៎ មិនមែនទេប៉ុន្តែពុកគឺចឹងហើយ គាត់គឺអាចនៅខាងក្រៅធ្វើអ្វីតាមចិត្តបានបងក៏ទៅនៅកន្លែងនេះអបសុកស្លាប់ហើយ មិនមែនទេបងស្ដាប់តាមខ្ញុំម្ដងទៅជប់ចេញក្រៅទៀតបានទេ បានហើយបានហើយបងខ្លាចអញហើយ អញ្ចឹងល្អណាស់ លោកម្ចាស់ថ្ងៃណាហើយពិធីប្រកួតវិជាគុណរបស់យុវវ័យចិត្តចាប់ផ្ដើមទៅហើយលោកម្ចាស់ត្រូវប្រញាប់ទៅចាត់ចែងទៀតណា បានខ្ញុំដឹងហើយ ខ្ញុំត្រូវបញ្ចេញអស់ពីសមត្ថភាពធ្វើឲ្យមានមុខមាត់នៅហ្វសានឲ្យទាត់តែបានថ្ងៃក្រោយអ្នកនាំក្បួននៅខាងមុខគេនោះគឺខ្ញុំនេះតែម្ដងអើឡមែនឡមែនឡមែនអូ ល្អល្អមែនចាំចាចា មិនបានចាយលុយនំប៉ែរបស់យើងហ៎ ខ្ញុំអត់ទេ នេះគឺជានំប៉ែរបស់ពួកខ្ញុំច្បាស់ណាស់មានរឿងអីគេគេលុយនំប៉ែរបស់ខ្ញុំណា មិនមែនទេនំប៉ានេះជួននៅលើដីខ្ញុំរើសឡើងមកតា មិនបានចាអត់មានកំណត់យ៉ាងនេះគួរខ្មាស់គេមែនគ្មានកំណត់ មានមានរឿងអីហ្នឹង គេយកនំប៉ែរបស់យើងឲ្យជ្រុះនៅលើដីហូបមិនចេះខ្មាស់គេទេ អាមិនអីទេមិនអីទេទៀមលាក់ខៅហ្វូយើងមានវិន័យមួយអាចតែអ្នកដែលត្រូវការឲ្យយើងជួយពួកខ្ញុំប្រកាសជាជួយជានិច្ច មិនថាអ្នកសំទៀនឬក៏អភិជនអីទេទៅកំណើពួកគេស្មានថាពួកយើងជាអ្នកសំទៀនឲ្យចាប់ឡើងខើទៅអើ សូមអញ្ជើញលោកម្ចាស់លៀងចាងឡើងលើឆាកបើកពិធីប្រកួតនេះអរគ្នាជាផ្លូវជាផ្លូវ ជាផ្លូវ ជាផ្លូវជាជាជាអរគុណអ្នកទាំងអស់គ្នាហើយណាអរគុណហើយ ហេអាមីមើលណោហេពងនិយាយថាមិនឲ្យគេជាមួយអ្នកប្រុសពីរជួបគ្នាទេ ដឹងហើយអេអ្នកប្រុសហាតាអ្នកប្រុសមកផឹកទឹកតែមែនទេ មកកន្លែងនេះប្រកាសជាចង់ហូបអីហើយ អត់បាញ់អញ្ចឹងអ្នកប្រុសសុំអញ្ជើញអង្គុយខាងនោះ មនុស្សបែបនេះខ្ញុំអាចអង្គុយជាមួយបានទេ អូអ្នកប្រុសហាថ្ងៃនេះជន់ខាងលើអត់បើកនោះទេ អែនាងចិត្តបាននឹងខ្ញុំជាងគេនាងខំទុកជន់លើឲ្យខ្ញុំហីនាងពិតជាល្អមែនទេណា អ្នកប្រុសអ្នកប្រុសមិនបានទេមិនបានជាដាច់ខាតហើយអ្នកប្រុសហា ពិតជាមិនបានទេ ពិតជាមិនបានមែន នំប៉ាតូចនាងអត់ដឹងចរិតរបស់ខ្ញុំទេអីអ្វីដែលកាន់តែពិបាកយកខ្ញុំកាន់តែចង់បានជិលរវល់នាងណា អ្នកប្រុសអ្នកប្រុស អូការពិតពួកឯងពិតជានៅកន្លែងនេះមែនណាយើងស្មានតែកូនចៅរបស់យើងច្រឡំ ហេថ្វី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  ណែណែណែ ថ្វី ណែណែអូអង្គុយហូបខាងត្បូងបែរទៅខាងជើងភូមិសាស្ត្រល្អមែនណា អ្នកប្រុសហាតើអ្នកប្រុសចង់ពិសាអីដែរទៅ ហូបអាហារហ្នឹងណាត្រៀមបែកបាននេះមានអាហារឆ្ងាញ់អីអាចហូបបានទេ ថ្ងៃនេះអើថ្ងៃនេះមានត្រីអាំងឆ្ងាញ់ខ្លាំងណាស់ មិនមែនទេអាហារបែបនេះទុកឲ្យមនុស្សហូបយកមកឲ្យឆ្កែវាស៊ីទេដឹងហី អាឈុន ណា បន្តិចចិត្តភ្លៀង ភ្លៀងហ៎អត់មានទេខាងក្រៅថ្ងៃរះខ្លាំងណាស់មិននឹងមានភ្លៀងទៅ ឯងអត់មានចាប់អារម្មណ៍មេចិត្តភ្លៀងទេគឺពួកកណ្ដុរពួកកឡាតអីអីហ្នឹងគឺសុទ្ធតែរត់ចេញមកទាំងអស់ហើយ ពួកកណ្ដុរកឡាតអី កឡាតធំយ៉ាងនេះទៅហើយឯងមើលមិនឃើញទេ ណែណែណែអាយ៉ាអូហូយោអូឃើញខ្ញុំញ័រដៃហើយអើមិនអីទេទុកថាឲ្យឆ្កែវាស៊ីចុះពេលធម្មតាមកអង្គុយធ្វើរឹកធ្វើរៀងនិយាយចេះចេះចោចគ្រាន់តែពួកឯងស្រែកតែមួយម៉ាត់ខ្លាយទៅជាដើរក្នុងស្នុកបាត់ទៅហើយហេអាពុកឯងមិនគួរណាដាក់ឈ្មោះថាលោកហ្វសានចាំងអីទេដាក់ថាដើរកាចាស់ហ្វសានវិញទៅបើមិនចឹងទេមិនកើតបានពងអានដើរឯងទៅអេលោកហាឯងនិយាយស្អីហ្នឹង អាឈុនតែយើង យ៉ាងម៉េចទៅហើយឈប់លេងហើយមែនទេណែប្រយ័ត្នតិចណាប្រយ័ត្នត្រូវឪពុកអណ្ដើកកាចាស់របស់ឯងនោះមើលឃើញចង់ឯងព្យួរហើយវាយទៀតផងអាល្ងងបងប្រុសបងបងមិនអាចចេញក្រៅបានទេ មិនមិនបងទុំមកឲ្យគេណាស់ទៅហើយមិនបាយគេទេអាចចង្រៃនោះជន់លើក្បាលយើងគេថាឪពុករបស់ឯងគឺជាឪពុករបស់បងអណ្ដើកក្តៅក្រហាយណាស់តាមមែនទេ ខ្ញុំក៏ក្តៅក្រហាយដែរតែបើក្តៅក្រហាយក៏ត្រូវតែទ្រាំដែរ អ្នកប្រពីបើសិនជួបរឿងបែបនេះគឺប្រកាសជាគូ ដល់អ្នកប្រពីបងប្អូនយើងធ្លាប់ទទួលការធ្វើបាបបែបនេះពីកាលទៅ ត្រូវគឺត្រូវតែបដាអាកឡានឲ្យមែនតើហ្មងឡងបានចំពោះយើងលើកដៃទៅហើយពួកយើងគឺត្រូវតែលើកដៃឲ្យបានសម្រេចថាបាយអាកឡាននោះទៅ ទៅមានបញ្ហាទេទៅយើងទៅទៅ អស់លោកទាំងអស់ដែលអង្គុយនៅទីនេះខ្ញុំឈ្មោះថាលៀងចាងមានកិត្តិយសណាស់ដែលខ្លាយទៅជាភ្ញៀវកិត្តិយសក្នុងពិធីប្រកួតឆ្នាំនេះឆ្លៀតពេលនេះមានពេលខ្លះខ្ញុំសូមនិយាយប្រាប់អ្នកទាំងអស់គ្នា លៀងចាងបាយបីនេះកំពុងតែនិយាយស្អីគេនឹងឥឡូវបង គេកំពុងតែនិយាយយ៉ាងពីរោះគឺដូចជាវាយគ្នាវាយផងរងផងអញ្ចឹងណាឲ្យតែកំពុងអ្នកខ្លាំងសុទ្ធតែនិយាយបែបនេះទាំងអស់នឹងមិនមែនធម្មតាទេ អូមើលទៅគឺជាអ្នករៀនសូត្ររៀនសូត្រហើយរៀនសូត្រហើយ តាំងពីដើមមកអ្នកក្លាហានវ័យក្មេង លោកហ្វសាងឆាយខ្មោចយកស្អីហ្នឹងនិយាយស្អីអត់ដប់យ៉ាងនេះមានអីគួរអាចារ្យ ហេហេណែលោកអ ខ្ញុំជាអ្នកនៅសានស៊ីស្ពានដៃលីងចុងប៉ាវត្រឡប់លើកឈ្មោះល្បីរបស់លៀនសានចាងយូរហើយថ្ងៃនេះលោកហ៊ានប្រយុទ្ធជាមួយនឹងខ្ញុំដែរទេហ្នឹង ណែលោកលីន ទទួល លីនលោកលីន ចូលបាយទៅចូលបាយទៅចូលបាយទៅ អូអស់លោក ការពិតខ្ញុំនិងលោកលីនស្គាល់គ្នាយូរហើយ ឥឡូវនេះលោកលីនក៏សប្បាយចិត្ត គ្រាន់តែចង់លេងសើចជាមួយអស់លោកតែប៉ុណ្ណោះទេ តើមែនទេលោកលីន? អើអើអើលេងសើចលេងសើចលេងសើច អូ ចឹងល្អហើយ ចា ល្អល្អ ចឹងល្អហើយ ថ្ងៃនេះគឺអ្នកទាំងអស់គ្នាគឺសប្បាយចិត្តយ៉ាងនេះ អញ្ចឹងទៅទៀមរបស់ខ្ញុំផឹកទឹកតែហូបបាយយ៉ាងមិនដែរទៅបានដែរទេ ចាត់ទុកថាលោកម្ចាស់របស់ខ្ញុំរៀបចំពិធីជប់លៀងជូនអ្នក ល្អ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  អរគុណហើយ អរគុណហើយណា អរគុណអស់លោក។ អើជិបឡើយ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  អូ នៅកន្លែងនេះលេងกระดาษទេហ៎? អូ អាចារ្យមែន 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 ចាចាចា ចាចាចា ហឹម ពួកខ្ញុំជាមនុស្សនៅបាត់ភីគួរ ថ្ងៃនេះឆ្លងកាត់ទីនេះ ចាយប្រាសាហ៊ុយអស់ សូមអស់លោកជួយផងទៅ ខ្ញុំពូជីនតុង ហើយនឹងកូនសិស្សរបស់ខ្ញុំកៅមីងនេះ សូមអរគុណអ្នកទាំងអស់គ្នាហើយ កៅមីងទៅទៅ អត់បាន អូ បកែបកែ សូមសរសើរ សូមសរសើរ អូ ធំយ៉ាងនេះក៏ត្រូវលោកវាយបំបាក់ដែរ អ្នកតាសមុំមកសម្ដែងវិជាគុណនៅកន្លែងនេះ ខ្ញុំជាមនុស្សនៅបភីគួរ អេលោកបានហើយ ដឹងថាខ្ញុំជានរណាដែរទេ? អឺនៅមិនទាន់សួរនៅឡើយទេ ខ្ញុំប្រាប់លោកណា គាត់គឺជាអ្នកប្រុសឡុងហាក់ ជាកូនប្រុសលោកម្ចាស់ឡុងជីនស៊ីង ដែលជាអ្នកមានជាងគេនៅហ្វសាននេះណា។ អូ អ្នកប្រុសឡុងទេអី សូមគោរព សូមគោរព លេហើយនៅឪពុកយើងមានប្រាក់អាចទិញយកផ្លូវខួនជឺបាន លោកមកសម្ដែងនៅកន្លែងនេះដឹងពីវិន័យដែរទេនឹង? ណែណែណែ ហេហុយ ឯងចង់យ៉ាងម៉េច ចង់វាយយើងអី ក្រៅពីនេះហើយនៅហេ អាអ្នកសុំទានចង្រៃ អ្នកប្រុសឡុង ខ្ញុំនិងកូនសិស្សរបស់ខ្ញុំពិតជាទៅមកដល់នៅកន្លែងនេះមែន អត់មានស្គាល់គេឯងនោះទេ បើមានកន្លែងណាមិនគប្បី សូមអ្នកប្រុសមេត្តាអភ័យទោសឲ្យពួកខ្ញុំទាំងពីរផងទៅចុះ។ អេអាតាសមមនេះនិយាយស្ដីពីរោះស្ដាប់ណាស់វ៉េ ឃើញលោកចេះដឹងខុសត្រូវ អនុញ្ញាតឲ្យលោកនៅកន្លែងនេះសម្ដែងវិជាគុណមួយថ្ងៃទៀតចុះ។ ហា ចាប់ផ្លែ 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 យ៉ា តែប៉ុណ្ណឹងវាហំហានណាស់ទៅហើយ នៅផ្លូវខួយជឿ គ្រាន់តែទាត់ចូលអត់មានប្រតិកម្មបន្តិចណាទាល់តែសោះហើយវើយ ហើយយ៉ាអើយ សប្បាយចិត្តមែន របស់ស្អីហ្នឹង បើជួសមកទីនេះតែចេះវិញហ៎? ជួយចេញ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  ចូលហើយ ជួយ អលឿនអលឿន មួយពីរបី អើយ អីអ្នកប្រុស អ្នកប្រុសញ៉ាំ អ្នកប្រុស មកអ្នកប្រុស អ្នកប្រុសមកយាយ អូយ ដេញតាមទៅ បាទ ទៀត លឿនលឿន ឆាប់ លឿនលឿន អូ សុំចេញចូលក្នុង ចេញចូលក្នុង ចេញចូលក្នុងណា អញ្ជើញ បោកហ៎ មានរឿងបែបនេះផងហ៎? អូ អញ្ជើញចូលក្នុង អញ្ជើញចូលក្នុង អញ្ជើញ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 អង្គុយលេងណា អញ្ជើញចូលក្នុង បាទបាទបាទ អាឆាយអាណាពី អឺលោកម្ចាស់ អ្នកប្រុសពីនឹងថាមានភ្ញៀវមក គាត់ប្រហែលជាទុកកន្លែងល្អឲ្យពួកយើងហើយ អេណែលោកម្ចាស់ សូមអញ្ជើញចូលក្នុងទៅ នេះយកទៅ ឆាប់ទៅខាងក្រៅមើលភ្លាមណា បើមានសកម្មភាពអីឆាប់មកប្រាប់ពុកភ្លាម លឺទេ? ឲ្យឆាប់ឡើងទៅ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  ហើយ លឿនលឿនលឿនឆាប់ឡើងលឿនលឿន តែងតាមអើ លឿនលឿនឆាប់ឡើងអើ អាជនកំសាធ្វើបាបយើងនៅផ្លូវខួយជឺថ្ងៃនេះយើងកំដរឯងលេង ខ្លាចតែឯងមកតាមទេ តែគេទៅ ចូលក្មេងៗឥឡូវនេះណាវាតែจะកាប់ចាក់គ្នាតែប៉ុណ្ណោះទេអត់មានគុណធម៌វាជាគុណដូចជាលោកចាងទេហេបើតាមខ្ញុំយល់ឲ្យលោកចាងនិយាយអំពីទស្សនៈចំពោះគុណធម៌និងវិជាគុណទៅលោកគ្រូឈិនលោកលើកដំកើងខ្ញុំពេកហើយហេលោកចាងអាគឺពួកយើងកម្របានជួបជុំគ្នាណាសូមលោកហាមាត់មាសរបស់លោកពិភាក្សាជាមួយអ្នកទាំងអស់គ្នារកខុសត្រូវខ្លះទៅខ្ញុំគិតថាចាស់ទុំគេអប់រំពីគុណធម៌អក្សរសាស្ត្រហើយនិងវិជ្ជាគុណចេះតែអក្សរសាស្ត្រវិជ្ជាគុណក្នុងនាមអ្នកគុណនិយមម្នាក់ការសំខាន់ជាងគេនោះគឺចិត្តធម៌ឯនោះទេត្រឹមត្រូវហើយត្រឹមត្រូវហើយសុបិនបាតូចមិនបានជាអញ្ចឹងណែឆាប់រំចុះបាយទៅកុំឲ្យពួកគេវាយគ្នាទៀតអីនេះរត់តបទាំងអស់នេះមកតម្រៀបចំនៅកណ្ដាលស្ទាក់ផ្លូវពួកគេកុំឲ្យគេចំមកអសោះឆាប់ឡើងទៅបានអីយ៉ាមើលណមើលណខៀវហើយខៀវហើយភ្នែក អូយអត់តាក់ទងជាមួយយើងទេណាអត់ទេអត់ទេអត់ទេអាយ៉ដាក់កន្លែងនេះដាក់កន្លែងនេះអូហើយអើណែណែគេមកចូលមកអាយថយចេញទៅអាយថយចេញទៅណាអាសេះអាលំក៏ខ្ញុំមិនស្លាប់ដែរតែឯងអាចធ្វើអីយើងបានហើយលៀងពីឯងឡោះសតិឯងឡោះសតិណាហើយតែទៅបញ្ជូនឆាប់បានទៅឲ្យតែទុកគោលបែបនេះមិនមានគំនុំជាមួយគេដល់ងាយទេគ្រប់ទីកន្លែងសុទ្ធតែជាបងប្អូនពាក្យថាមានចិត្តធម៌គឺគ្មានសត្រូវទេបានន័យថាអញ្ចឹងណាអូណែលោកលៀងអាស្ដាប់សម្ដីរបស់លោកបាញ់មិញនេះខ្ញុំពិតជាបែកបញ្ញាមែនហើយហើយទទួលបានផលច្រើនសម្រាប់ណាលោកលៀងពិតជាល្បីដូចជាឈ្មោះមែនបានជួបលោកខ្ញុំសុំសរសើរសុំសរសើរអស់លោកសរសើរពេកហើយសរសើរពេកហើយលោកម្ចាស់ស្រាមគ្រប់គ្រាន់ទេខ្ញុំទៅយកមកប៉ាន់ទៀតណាអស់តាអស់មកពួកយើងជួយលោកគ្រូលៀងមកពេងទៀតទៅមកសុំជ័យសុំជ័យសុំជ័យណែពុកពុកហើយណែណែឯងនៅកន្លែងនេះមើលបានស្រួលមួលកុំឲ្យលោកម្ចាស់ចេញក្រៅអសោះណាបាទបាទ ខ្ញុំសូមចេញក្រៅមួយភ្លែតណា អូបានលោកលេងសុំជើញសុំជើញជើញអូទៅទៅ អើចុះបាយទៅតបរំចិត្តអស់ហើយ អលោកម្ចាស់លោកម្ចាស់លោកម្ចាស់លោកលោកចង់ទៅណា យ៉ាងម៉េចហ្នឹង អត់អីទេពុកខ្ញុំនិយាយថាមិនឲ្យលោកចុះទៅក្រោមទេ ថាម៉េចមិនឲ្យខ្ញុំចុះក្រោមទេ អើបានឡមែនទេមែនទេគ្រាន់តែណែគ្រាន់ តាម តែ រាយការណ៍ឡើងទៅ ខ្ញុំណែខ្ញុំ សូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត។